ចាសសូមអរគុណការគោរពនិងជំរាបសួរប្រិមត្តទ្រទស្សន៍អ្នកជនស្វាគមន៍មកកាន់ការផ្សាយផ្ទាល់ព័ត៌មានចាព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះរបស់ស្ថានីយ៍ទ្រទស្សន៍អាស៊ីអាគ្នេយ៍នៅថ្ងៃពុទ្ធទី21ខែមករាឆ្នាំ2021ចាដែលពីកម្មវិធីធ្វើការផ្សាយជូនលោកអ្នកចានៅព័ត៌មានជាតិក៏ដូចជាព័ត៌មានសង្គមនិងព័ត៌មានអន្តរជាតិផងដែរចាជាដំបូងសូមអញ្ជើញលោកអ្នកទស្សនានៅព័ត៌មានពិស្ដាដែលយើងផ្ដើមជាដ
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិផ្អែកលើច្បាប់បានផ្ដល់ផលប្រយោជន៍ច្រើនទៅដល់ក្រុមប្រទេសចាការបញ្ជាក់បែបនេះធ្វើឡើងនៅក្នុងការពិភាក្សាតុកមូលអន្តរគណៈបកតាមប្រព័ន្ធវីដេអូនៅរសៀលថ្ងៃទី 23 ខែមករានេះនៅចំពោះមុខតំណែងគណៈបកដែលមកពីប្រទេសរុស្ស៊ីប្រទេសថៃប្រទេសឡាវប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីផងដែរ សម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងថាមានភាពចាំបាច់ដែលភាគីអន្តរគណៈបកត្រូវរួមគ្នាពង្រឹងបន្ថែមទៀតដើម្បីសម្រេចឲ្យបាននូវសណ្ដាប់ធ្នាប់អន្តរជាតិផ្អែកលើច្បាប់មួយប្រកបដោយយុត្តិធម៌ដើម្បីដោះស្រាយបញ្ហាប្រឈមជាច្រើនដែលមិនធ្លាប់មានជាច្រើនមិនត្រួតស៊ីគ្នានិងភាពមិនប្រកបប្រជាក្នុងសកលលោកដើម្បីសម្រេចបាននូវសណ្ដាប់ធ្នាប់អន្តរជាតិផ្អែកលើច្បាប់មួយប្រកបដោយយុត្តិ
ប្រទេសរុស្ស៊ីថៃឡាវឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីដែលភាគីអន្តរកណបៈត្រូវបន្តរក្សាបដិញ្ញាចិត្តនិងការតាំងចិត្តក្នុងការពង្រឹងទូនាទីនិងឥទ្ធិពលរបស់អង្គការសហប្រជាជាតិឲ្យបានខ្ជាប់ខ្ជួននៅធម្មនុញ្ញរបស់អង្គការសហប្រជាជាតិជាពិសេសគោលការណ៍អធិបតេយ្យនិងសិទ្ធិស្វ័យសម្រេចរបស់ប្រជាជាតិនីមួយៗការអនុវត្តច្បាប់អន្តរជាតិដាច់ខាត្រូវតែមានយុត្តិធម៌ជៀសវាងការប្រកាន់ស្តង់ដារពីជាពិសេសការប្រើ
ជាតិបៃលើច្បាប់ជាមួយគ្នានេះអន្តរជាតិបៃលើច្បាប់ជាមួយគ្នានេះអន្តរគណៈបកត្រូវប្រកាន់ខ្ជាប់នៅដំណោះស្រាយដោយសន្តិវិធីនិងមជ្ឈបាយការទូតក្នុងដំណោះស្រាយបញ្ហាប្រឈមទាំងឡាយរួមទាំងជំនួយប្រដាប់អាវុធដោយពិចារណាឲ្យបានម៉ត់ចត់ចំពោះកង្វល់សន្តិសុខរបស់រដ្ឋអធិបតេយ្យទាំងអស់សមស្របតាមគោលការណ៍ដែលទទួលស្គាល់ជាសកលនៃច្បាប់អន្តរជាតិ សម្ដេចតេជោបានសង្កត់ហ៊ុនថាការប្រព្រឹត្តវិធានការឯកតោភាគីទណ្ឌកម្មនយោបាយសេដ្ឋកិច្ចមិនអាចនាំមកនៅដំណោះស្រាយឡើយផ្ទុយទៅវិញមានតែធ្វើឲ្យវិបត្តិរដ្ឋតែស្មុគស្មាញហើយអូសបន្លាយនេះនៅមិនទាន់កដាល់ផលប៉ះពាល់នៃវិធានការទាំងនេះមកលើប្រទេសដទៃទៀតផងសម្រាប់ភ្នំអន្តរជាតិឯកលើច្បាប់មួយដែលមានរដ្ឋរាជភាពលុះត្រាណាតែវាមានបរិយាបន្ន បានន័យថាมันមិនប្រទេសមហាអំណាចមួយចំនួនតូចអាចធ្វើការសម្រេចចំនួនពិភពលោកទាំងមូលបាននោះទេប៉ុន្តែត្រូវមានការចូលរួមពីសមាជិកដទៃទៀតដើម្បីធានាថាប្រយោជន៍និងកង្វល់របស់ពួកគេត្រូវបានមិនត្រូវបានប្រងើយកន្តើយដូច្នេះស្ថាប័នអន្តរជាតិពិសេសអង្គការសហប្រជាជាតិត្រូវធ្វើការកំណែទម្រង់ ក្នុងការផ្ដល់សម្លេងនិងអំណាចឲ្យបានគ្រប់គ្រាន់ទៅដល់ប្រទេសដែលមានសេដ្ឋកិច្ចកំពុងងើបឡើងនិងប្រទេសកំពុងអភិវឌ្ឍដទៃទៀតដើម្បីពួកគេអាចមានលទ្ធភាពចូលរួមពេញលេញនៅក្នុងបុព្វហេតុសន្តិភាពនិងការអភិវឌ្ឍសកល សម្ដេចតេជោបានបញ្ជាក់ដែលថាអន្តរគណៈបកត្រូវបដិសេធឯកតោភាគីនិយមគាំពៀនិយមហើយងាកមកចូលរួមការពង្រឹងពហុភាគីនិយមដោយសេរី បើកចំហដំណាក់ភៀបរិយាប័ន្នយុទ្ធធរនិងពឹងផ្អែកលើច្បាប់សម្ដេចបានបញ្យល់ថាអ្វីដែលអន្តរគណៈបកត្រូវធ្វើបន្តដើម្បីឆ្លើយតបទៅនឹងការឡើងការប្រកួតប្រជែងភូមិសាស្ត្រនយោបាយមិនមែនជាការកាត់ផ្ដាច់ពីគ្នាឬហុំព័ទ្ធគ្នាទៅវិញទៅមកនោះទេប៉ុន្តែការពង្រឹងសមត្ថភាពបន្ថែមនៅកិច្ចសហប្រតិបត្តិការដោយផ្អែកលើការគោរពគ្នាយោគយល់គ្នាការផ្ដល់ផលប្រយោជន៍ទៅគ្នាទៅវិញទៅមកនិងការដាក់របាំងការពារការប្រកួតប្រជ